បាទជាប្រធានការនឹងការជួយនឹងការទប់ស្កាត់វីរុសកូវីដ -19 មិនឲ្យមានការកើតមានឡើងនៅលើប្រជាប្រដ្ឋនៅក្នុងប្រទេសកម្ពុជាបាទយើងដឹងដល់អ្នកនេះហើយការបញ្ជាទិញទៅនឹងវ៉ាក់សាំងដើម្បីយកមកចាក់ជូនដល់ប្រជាប្រដ្ឋឥតគិតថ្លៃការគិតគូរនេះនៅថ្ងៃនេះដែរបាទពាក់ព័ន្ធជាមួយខាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាទក្រសួងក៏បានបើកកិច្ចប្រជុំស្ដីអំពីថវិកាបាទសម្រាប់នៃការទិញវ៉ាក់សាំងជាមួយវ៉ាក់សាំងការពារ COVID-19 បាទជាមួយនឹងដៃគូអភិវឌ្ឍន៍ស្របពេលដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាបាទបានប្រកាសពីការត្រៀមថវិកាសម្រាប់បញ្ជាទិញវ៉ាក់សាំងជាមួយ COVID-19 ជូនទៅដល់ប្រជាពលរដ្ឋកម្ពុជានេះជាសកម្មភាពមួយដែលបានប្រព្រឹត្តឡើងនៅវេលាព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2020នេះដោយអាយដាមវង្សសីវិសុទ្ធរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានដឹកនាំកិច្ចប្រជុំតាមរយៈវីដេអូខនហ្វឺរិនស្ដីពីកម្មវិធីចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅកម្ពុជាជាមួយនឹងដៃគូអភិវឌ្ឍន៍នានាដែលរួមមានដូចជា WHO, UNICEF, ADB, WB,EU Global Fund និងតំណាងស្ថានទូតអូស្ត្រាលី China Japan Russia បាទ Federation USA United Kingdom និង France បាទកិច្ចប្រជុំនេះគឺថាមានគោលបំណងផ្លាស់ប្ដូរយោបល់អំពីការរៀបចំអនុវត្តនៅលទ្ធកម្មវ៉ាក់សាំងបង្ការជំងឺ COVID-19 ការផ្ដល់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនទៅដល់ប្រជាជនកម្ពុជារួមទាំងការគាគរធនធានហិរញ្ញវត្ថុពីដៃគូអភិវឌ្ឍន៍សម្រាប់អនុវត្តនៃកម្មវិធីចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទកាលពីថ្ងៃទី15ខែធ្នូមកថ្មីៗនេះសម្ដេចក៏បានប្រកាសផងដែរថារាជរដ្ឋាភិបាលកម្ពុជាគឺថាកំពុងតែត្រៀមថវិកាសម្រាប់បញ្ជាទិញវ៉ាក់សាំងជំងឺ COVID-19 ដើម្បីផ្ដល់ជូនទៅដល់ប្រជាពលរដ្ឋកម្ពុជាសម្ដេចបានបញ្ជាក់ថានៅដំណាក់កាលដំបូងគឺរាជរដ្ឋាភិបាលកម្ពុជាប្រកាសបញ្ជាទិញវ៉ាក់សាំង COVID-19 ចំនួន1 លានដូស